អំពីមជ្ឈបាយប្រជាធិបតេយ្យនាំមកជូនលោកអ្នកដោយម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយស្រូបយកលំអងធូលី២ក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hu Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណឥឡូវយើងមកដល់ករណីដែលពលរដ្ឋសាមញ្ញបានទទួលងារជាសម្ដេចមិនមែនដោយអំពើអុក្រិតឬដោយអំពើយងក្នុងហួសវិស័យនោះទេតែតាមរយៈការប្រកុលកិត្តិយសពីសំណាក់ប្រជាពលរដ្ឋផងគ្នាដែលគេអាចហៅថារបបប្រជាពលរដ្ឋដើម្បីទៅដល់ងារនេះគេមិនពឹងទាំងស្រុងលើសមត្ថភាពផ្ទាល់ខ្លួនឬទាំងស្រុងលើសំណាងធនធានទេគេពឹងលើឧបាយកលលួងបញ្ឆោតព្រមជាមួយការប្រើធនធានផងគេបានទទួលងារជាសម្ដេចនេះដោយសារការគ្រប់គ្រងរបស់ប្រជារាស្ត្រឬដោយសារការគ្រប់គ្រងរបស់ពួកអ្នកវណ្ណៈខ្ពស់ព្រោះថានៅរាល់តែទីក្រុងគេតែងតែមានមនុស្សក្នុងបកប្រឆាំងទាំងពីរនេះដែលបណ្ដាលមកពីបណ្ដាជនចង់ជៀសវាងមិនឲ្យពួកវណ្ណៈខ្ពស់ជិះជាន់ហើយពួកវណ្ណៈខ្ពស់ចង់តែបញ្ជានិងជិះជាន់បណ្ដារាស្ត្រតូចតាចហើយលទ្ធផលចេញពីឆន្ទៈប្រឆាំងគ្នាទាំងពីរនេះគឺក្នុង3ផ្លូវមានកើតមួយនៅក្នុងទីក្រុងឬមួយរបបអំណាចផ្ដាច់ការឬមួយរបបសេរីភាពឬមួយរបបជាប់បំណុលគេរបបទី1កើតឡើងតាមរយៈប្រជាជនឬពួកវណ្ណៈខ្ពស់ស្រេចតែវណ្ណៈណាមួយមានឱកាសល្អជាងកាលណាវណ្ណៈខ្ពស់ដឹងថាគេពុំអាចទ្រាំទ្រជាមួយប្រជាជនបានទេគេរួមគ្នាតែងតាំងសមាជិកគេម្នាក់ធ្វើជាសម្ដេចដែលមានបំណងបំពេញគោលដៅគេក្រោមអាណាព្យាបាលអំណាចសម្ដេចនេះមួយវិញទៀតប្រជាជនកាលណាទ្រាំជាមួយពួកវណ្ណៈខ្ពស់មិនបានក៏ខំតែងតាំងបង្កើតសម្ដេចម្នាក់ដែរដើម្បីគេបានអំណាចសម្ដេចការពារនោះឯងអ្នកណាដែលបានឡើងងារជាសម្ដេចតាមរយៈពួកវណ្ណៈខ្ពស់មានការលំបាកនៅរក្សាអំណាចខ្លួនជាងអ្នកណាដែលបានឡើងងារជាសម្ដេចតាមរយៈប្រជាជនព្រោះថាក្នុងករណីអ្នកទី1សម្ដេចនោះឯងមានអ្នកនៅជុំវិញដែលទុកខ្លួនគេស្មើភាពគ្នាម្ល៉េះហើយសម្ដេចពុំអាចដឹកនាំឬបញ្ជាពួកទាំងនេះបានតាមចិត្តទេប៉ុន្តែក្នុងករណីអ្នកទី2គឺអ្នកដែលបានបន់ស័កតាមរយៈប្រជាជនសម្ដេចនោះនឹងមានអំណាចដាច់តែឯងហើយគ្មានអ្នកណាមួយឬក៏តិចណាស់ដែលមិនស្ដាប់បង្គាប់ទ្រង់ម្យ៉ាងទៀតគេពិបាកតម្រូវចិត្តពួកវណ្ណៈខ្ពស់ណាស់បើគេចង់ឲ្យមានសេចក្តីយុត្តិធម៌នឹងមិនធ្វើឲ្យអ្នកដតីវេទនាចំណែកជាមួយប្រជាជនវិញគេមានសេចក្តីងាយស្រួលណាស់ដើម្បីតម្រូវចិត្តរបៀបនេះព្រោះបំណងរបស់ប្រជាជនមានភាពសុចរិតជាងបំណងរបស់ពួកវណ្ណៈខ្ពស់ពួកវណ្ណៈខ្ពស់ចង់តែជិះជាន់ហើយប្រជាជនចង់តែជិះវៀងម្យ៉ាងទៀតសម្ដេចពុំអាចជិះវៀងឲ្យផុតពីការក្តៅក្រហាយរបស់ប្រជារាស្ត្របានទេព្រោះមកពីប្រជាជនមានភាពច្រើនលើសលប់ប៉ុន្តែសម្ដេចអាចជៀសវាងការក្តៅក្រហាយរបស់ពួកវណ្ណៈខ្ពស់បានព្រោះពួកនេះមានចំនួនបន្តិចបន្តួចជាមួយប្រជាជនអ្វីដែលអាចទៅជាអាក្រក់បំផុតចំពោះសម្ដេចនោះគឺថាគេគ្រាន់តែបោះបង់សម្ដេចតែប៉ុណ្ណោះប៉ុន្តែបើជាមួយពួកវណ្ណៈខ្ពស់វិញសម្ដេចមិនត្រឹមតែខ្លាចគេបោះបង់ប៉ុណ្ណោះទេថែមទាំងត្រូវខ្លាចពួកគេប្រឆាំងយ៉ាងសកម្មផងដែរហើយមកពីពួកវណ្ណៈខ្ពស់មើលឃើញវែងឆ្ងាយនិងមានឧបាយកលច្រើនពួកវណ្ណៈខ្ពស់តែងតែរកឱកាសការពារខ្លួនគេបានតាន់ពេលវេលាដោយទៅចូលដៃចូលជើងជាមួយអ្នកណាមួយដែលគេយល់ថានឹងបានឡើងជាមេដឹកនាំបន្តបន្ថែមពីនេះសម្ដេចត្រូវរស់នៅជាមួយប្រជាជនដល់ដាល់ជានិច្ចប៉ុន្តែសម្ដេចមិនចាំបាច់រស់ជាមួយពួកវណ្ណៈខ្ពស់ដល់ដាល់នោះទេមកពីថាសម្ដេចអាចឲ្យវណ្ណៈខ្ពស់ឬដកវណ្ណៈខ្ពស់ពីអ្នកណាក៏បាននៅពេលណាក៏បានហើយអាចធ្វើឲ្យភាពវណ្ណៈខ្ពស់ប្រសើរក៏បានឬអាចឲ្យពួកវណ្ណៈខ្ពស់វេទនាក៏បានតាមចិត្តរបស់ទ្រង់ដើម្បីចេះពន្លឺបន្ថែមលើផ្នែកពិភាក្សារបស់ខ្ញុំប្រករណីនេះខ្ញុំប្រករណីនិយាយថាគេត្រូវពិនិត្យពួកវណ្ណៈខ្ពស់ជាពីរផ្លូវខុសគ្នាគឺថាគេត្រូវត្រួតត្រាពួកនេះដើម្បីឲ្យពួកនេះពឹងពាក់តែលើវាសនាធនធានរបស់សម្ដេចឬក៏អត់ទេអ្នកណាដែលតាមដងហេតុទ្រង់ហើយគ្មានចិត្តលោភលន់ទ្រង់ត្រូវតែឲ្យរង្វាន់គេនិងស្រឡាញ់គេអ្នកដែលនៅដាច់តែឯងគួរសម្ដេចយល់ពីផ្លូវគេប្រកាន់យកអរិយាប័ត្រអញ្ចឹងដោយមកពីភាពកំសាក់របស់គេ
និងការខ្វះសេចក្តីក្លាហានពីធម្មជាតិរបស់គេហើយក្នុងករណីនេះសម្ដេចគួរតែប្រើពួកគេជាពិសេសពួកគេអាចជាទីប្រឹក្សាបានយ៉ាងល្អទៀតផងពួកនេះគោរពសម្ដេចនៅពេលសម្បូរលូតលាស់ហើយសម្ដេចគ្មានអ្វីនឹងខ្លាចពីពួកគេពេលមានអាសន្នអន់ក្រទេប៉ុន្តែបើគេមិនមានការតាក់ទិនជាមួយត្រង់ក្នុងគោលការណ៍អ្វីមួយឬដើម្បីទឹះដៅដល់ធំធេងណាមួយនោះនេះជាសញ្ញាឲ្យដឹងថាគេគិតសម្រាប់ខ្លួនគេច្រើនជាងគេគិតសម្រាប់ត្រង់ហើយចំពោះមនុស្សចម្ពុះនេះត្រង់ត្រូវតែប្រយ័ត្នខ្លួនហើយទុកពួកទាំងនេះដូចសត្រូវសម្ងាត់ផងពួកនេះអាចនឹងបំផ្លាញត្រង់នៅពេលមានអាសន្នអន់ក្រយ៉ាងណាក៏ដោយអ្នកដែលបានងារជាសម្ដេចដោយសារប្រជាជនដាច់ខាតគឺត្រូវតែរក្សាមិត្តភាពជាមួយប្រជាជននេះជាការងាយណាស់ព្រោះប្រជាជនមិនសុំអ្វីក្រៅតែពីកុំឲ្យជិះជាន់ពួកគេប៉ុណ្ណោះទេប៉ុន្តែអ្នកដែលប្រឆាំងនឹងឆន្ទៈប្រជាជនហើយបានទទួលងារជាសម្ដេចពីពួកវណ្ណៈខ្ពស់វិញគឺត្រូវខំប្រឹងតម្រូវចិត្តរបស់ប្រជាជនមុនអ្វីអ្វីទាំងអស់នេះជាការងាយស្រួលសម្ដេចអនុវត្តណាស់បើសម្ដេចការពីបណ្ដាជនយ៉ាងណាមិញមនុស្សដែលសង្ឃឹមថាគេនឹងធ្វើបាបតែត្រឡប់ទៅជាបានរង្វាន់ល្អពីគេវិញតែងតែមានសេចក្តីកតញ្ញូតាធម៌ចំពោះអ្នកដែលធ្វើល្អចំពោះខ្លួនដូច្នេះបណ្ដាជននឹងសម្ដែងស្វាមីភក្តិចំពោះសម្ដេចនេះច្រើនជាងបាថាសម្ដេចនោះបានឡើងបន់តាមរយៈប្រជាជនទៅទៀតសម្ដេចអាចធ្វើឲ្យប្រជាជនគាំទ្រស្រឡាញ់តាមវិធីច្រើនណាស់ទៅតាមកាលៈទេសៈជួនកាលក្នុងកាលៈទេសៈខ្លះគ្មានដំបូន្មានណាអាចយកមកអនុវត្តបានទេក្នុងករណីនេះដំបូន្មានទាំងនោះក៏ត្រូវបោះបង់ចោលទៅដើម្បីបញ្ចប់វគ្គនេះខ្ញុំប្រកាសករណីគ្រាន់តែចង់និយាយថាសម្ដេចចាំបាច់ត្រូវតែមានមិត្តភាពជាមួយប្រជាជនបើមិនអញ្ចឹងទេសម្ដេចគ្មានអ្នកណាជួយក្នុងគ្រាក្រឡើយណាប៊ីជាសម្ដេចរបស់ពួករូម៉ង់បានត្រូវប្រទេសក្រិចទាំងមូលនិងកងទ័ពដ៏ល្បីល្បាញរបស់ពួករូម៉ង់ឡោមព័ទ្ធផងបានឈុំមុខប្រឆាំងជាមួយបច្ចាមិត្តដើម្បីការពារស្រុកខ្លួនរហូតដល់អាចបានរក្សាសមភាពរឹងមាំរបស់ខ្លួនបានកាលណាមានគ្រោះថ្នាក់កើតឡើងសម្ដេចអង្គនេះមានវិធីការពារខ្លួនមួយចំនួនដែលពុំអាចគ្រប់គ្រាន់បានទេបើសិនជាបណ្ដាជនមិនស្រឡាញ់គោរពត្រង់នោះហើយកុំឲ្យនរណាបដិសេធគំនិតខ្ញុំប្រករណីនេះដោយយកដំបូន្មានដែលគេតែងតែឮហោហែមកថានរណាពឹងប្រជាជនដូចដើរលើភក់ពីព្រោះនេះជាការពិតបើសិនជាពលរដ្ឋធម្មតាម្នាក់ពឹងលើប្រជាជនហើយមានជំនឿថាបណ្ដាជននឹងជួយរំដោះខ្លួនកាលណាខ្លួនត្រូវសត្រូវឬសមាជិកសភាជិះជាន់ក្នុងករណីនេះអ្នកនេះនឹងខកចិត្តជារឿយៗហើយដូចគ្រូសាក្រាឈីនៅរូមនិងមេសេសូចហ្សូស្កាលីនៅហ្វ្លូរ៉ង់ប៉ុន្តែកាលណាសម្ដេចអង្គណាធ្លាក់ក្នុងសភាពការដូច្នោះមែនហើយចេះបញ្ជាជាបុរសក្លាហានជាមនុស្សមិនភ័យក្នុងគ្រាក្រហើយមិនប្រហែសក្នុងការរៀបចំប្រុងជាមុនហើយជាមនុស្សដែលចេះដឹកនាំបណ្ដាជនដល់ចំណេះនិងវិធីរបស់ខ្លួនឯងផ្ទាល់សម្ដេចនេះមិនខកចិត្តដោយសារបណ្ដាជនទេហើយសម្ដេចនេះនឹងដឹងថាទ្រង់បានស្ថាបនាគ្រឹះបានល្អមាំមួនណាស់តាមធម្មតាប្រទេសទាំងនេះធ្លាក់ក្នុងគ្រោះថ្នាក់កាលណាសម្ដេចដែលបានបណ្ដាជនលើកតាំងឡើងត្រឡប់ទៅជាអ្នកកាន់អំណាចផ្ដាច់ការទៅវិញព្រោះថាសម្ដេចអង្គនេះត្រូវបញ្ជាខ្លួនឯងឬតាមរយៈសមាជិករដ្ឋសភាបើតាមរយៈរដ្ឋសភាជំហររបស់សម្ដេចមិនរឹងពឹងទេហើយពោពេញទៅដោយគ្រោះថ្នាក់ថែមទៀតផងព្រោះថាវាសនារបស់សម្ដេចគឺត្រូវផ្ញើលើសមាជិករដ្ឋសភាដែលសម្ដេចបានជ្រើសតាំងឡើងសភាទាំងនេះជាពិសេសក្នុងគ្រាក្រអាចដកហូតងារសម្ដេចបានយ៉ាងងាយស្រួលដោយការប្រឆាំងចេញមុខឬដោយលែងស្ដាប់បង្គាប់តែម្ដងនៅក្នុងកលតិសៈគ្រោះថ្នាក់របៀបនេះសម្ដេចមិនត្រូវកាន់អំណាចផ្ដាច់ការដោយចេញបញ្ជាខ្លួនឯងទេព្រោះបណ្ដាជនទាំងឡាយដែលធ្លាប់តែទទួលបញ្ជាពីសមាជិករដ្ឋសភាមិនទាន់រៀបចំប្រុងប្រៀបព្រមទទួលបញ្ជាពីសម្ដេចក្នុងពេលមានអាសន្នទេសម្ដេចនឹងមានការលំបាកជាខ្លាំងរកមនុស្សដែលសម្ដេចអាចទុកចិត្តបានសម្ដេចមិនត្រូវគិតដោយពេលដែលមានសន្តិភាពហើយប្រជាជនម្នាក់ម្នាក់ត្រូវការរដ្ឋាភិបាលនោះទេព្រោះពេលមានសន្តិភាពបណ្ដាជនម្នាក់ម្នាក់សន្យាគ្រប់យ៉ាង
ម្នាក់ម្នាក់តែងតែផ្ដាច់ញាថាស្លាប់ជំនួសសម្ដេចអញ្ចឹងហើយព្រោះសេចក្តីស្លាប់មានភាពនៅឆ្ងាយអន្លង់អន្លូចនៅឡើយមិនដូចសម័យសង្គ្រាមទេគេចេះតែនិយាយឲ្យរួចតែពីមាត់ប៉ុន្តែដល់ពេលមានអាសន្នអន់ក្ររដ្ឋាភិបាលត្រូវការបណ្ដាជនសម្ដេចនិងរោគមនុស្សបានយ៉ាងតិចហើយនេះជាការពិសោធន៍ដែលមានភាពគ្រោះថ្នាក់ជាងគេព្រោះជាកលៈទេសៈដែលសម្ដេចអាចបានជួបតែម្ដងទេដូច្នេះសម្ដេចដែលមានការឈ្លាសវៃតែងតែរកមធ្យោបាយណាឲ្យបណ្ដាជនត្រូវការរដ្ឋាភិបាលទ្រទ្រង់គ្រប់កលៈទេសៈហើយបើសម្ដេចធ្វើបានសម្រេចអញ្ចឹងប្រជាជននឹងមានភក្តីភាពចំពោះទ្រង់ជារៀងរហូត។